ព្រះអាណនទូលសួរក្លិនដែលអន្តរមិនច្រាខចាល់បានព្រះមួយព្រះអាណនបានកိတ်ទៅនៅម្នាក់ឯងដើម្បីចូលសមាបត្តិហើយគិតថាព្រះអ្នកមានប្រាជ្ញាត្រាស់ដល់ទីបំផុតរបស់ក្លិនមាននៃដល់ចំណាយរបស់ដើមឈើដែលប្រអូបបំផុតមានបីចំណាយគឺមួយ ក្លិនមកពីឫសឈើ2ក្លិនមកពីស្នូលដើមឈើ3ក្លិនមកពីផ្ការខន្ធជាតិគឺក្លិនក្រអូបពីធម្មជាតិទាំងអស់នឹងបញ្ញាញក្លិនទៅតាមខ្ចូលតែប៉ុណ្ណោះរសាយបញ្ច្រាស់ខ្ចូលមិនបានមានក្លិនខន្ធជាតិនៅទៅដែលរសាយបញ្ច្រាស់ខ្ចូលបានហើយគិតថាយើងនឹងមិនកាត់ក្តីបញ្ហានេះឯង ព្រោះតើទូលទួរព្រះសាស្តាល្អជាងហើយបានចូលកោតព្រះពុទ្ធព្រះអានន្ទទូលសុវថាក្លិនក្រអូបរបស់ដើមឈើស្នូលឈើហើយនឹងផ្ការោសាយទៅតាមខ្ចាល់បានតែរោសាយបញ្ចាស់ខ្ចាល់មិនបានតើមានក្លិនខន្ធចិត្តណាខ្លះ ដែលបញ្ចេញកលិនរោសាយបញ្ច្រាស់ខ្យល់បានព្រះពុទ្ធជាម្ចាស់ត្រាស់ឆ្លើយថាអាណនកលិនរបស់ខន្ធចិត្តប្រភេទដែលអាចរោសាយតាមខ្យល់ក៏បានបញ្ច្រាស់ខ្យល់ក៏បាននឹងមានដូចជាការប្រព្រឹត្តរបស់ស្ត្រីឬបុរសក៏បាន ដែលជាអ្នកដែលយកព្រះពុទ្ធជាទីពឹងមិនប្រព្រឹត្តបាណាតិបាតាអតិមេទានាកាមេសុមិឆាចារាមុសាវាទាសុរាเ,นเนมរយ្យមច្ចៈបមាតថានាជាអ្នកមានសិលមានកល្យានធម៌ចិត្តឃ្លាតឆ្ងាយពីភិបរីលះបងបរិជ្ញារីករាយក្នុងការឲ្យទៀន បុរសឬស្រីក្រោធអ្នកមានគុណសម្បត្តិដូចនេះសេចក្តីល្អរមែងរសារទៅគ្រប់ទីកន្លែងសមណៈហើយនឹងព្រៀនអ្នកនៅទឹសផ្សេងរមែងពោលដល់គេឈ្មោះរបស់គេទេវតាទាំងឡាយក៏រមែងកោតសរសើរនេះហើយជាខន្ធាជាតិដែលបានចេញក្លិនទៅតាមខ្យល់ហើយបានច្រាស់ខ្យល់បាន